ទៀមទៀមកធ្វើជាម្ចាស់គឺរូបពំងាដល់វេលាបេះដូងសារភាពមិនលាក់លៀមចិត្តមៀមទុកឡើយអូនបានលើពីសារភាពបងគ្រាដំបងមានបំណងរេងទៅត្រង់ត្រង់ជាចម្លើយប៉ុណ្ណឹងអ្វីឲ្យស្រីអំពើចូលរណៃអូនសង្ស័យថាចិត្តត្រង់រយបនខ្លាចតែស្ងួនឲ្យរូបអូនរីងរៃហូហើយអូនបងវិចារថាស្នេហ៍រូបស្រីជាការពិតណាស់ឬលេងសើចឆ្លើយហើយមានអ្វីជាសង្ស័យបានទេសាសេថាស្មងតែស្រីលោកស្រីអស់ចិត្តស្នេហ៍បេះដូងបងមួយរះសាថ្នមថាមិនតែមួយគ្មានពីរនោះទេមានតែមួយចិត្តបងកល្យាណអូនបានលើពីសារភាពបងគ្រាដំបងមានបំណងដេញទៅតាមត្រាច់ជាចម្លើយពិតណាស់ឬឲ្យស្រីអំពុលអូហើយដវៃគេគិតព្រួយលើរូបប្រចរណៃអូនសង្ស័យថាចិត្តប្រងរយពនខ្លាចតែស្ងួនឲ្យរូបអូនរីងរៃអូហើយដវៃបងវិចារថាស្នេហ៍រូបស្រីជាការពិតណាស់ឬលេងសើចឆ្លើយហើយមានអ្វីជាសង្ស័យបិណ្ឌរឿង